បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងវិលមកជួបគ្នាសាជាថ្មីខ្ញុំនឹងធ្វើការបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបសរសេរកម្មវិធីនៅក្នុងភាសា C++ បាទអញ្ចឹងអ្នកទាំងអស់គ្នាងាកមកចាប់អារម្មណ៍ចំពោះ structure របស់ C++ទាំងអស់គ្នាបាទ C++ទាមទារឲ្យមាននៅ header file បាទយើងត្រូវ include IO stream បាទនេះគឺជា header file បន្ទាប់មកយើងត្រូវប្រើនៅ header file នេះ using namespace std បាទនេះគឺជាការប្រើនៅ namespace standard using the namespace standard បាទអញ្ចឹងមានន័យថា rural keyword ទាំងអស់ដែលមាននៅក្នុង header file នេះត្រូវបាន int main int main បាទតបមកយើងត្រូវបើកនៅសំណុំ return 0 return 0 បាទអញ្ចឹង int main គឺជា body ណា body ចំណែក i cout ជា statement cout បាទ hello everybody hello everybody នេះគឺជា keyword ដែលយើងឲ្យឈ្មោះថា namespace បាទឬក៏ជា keyword នៅក្នុង header file បាទ header file ឈ្មោះថា io stream មានន័យថាជា header file ដែលយើងអាចធ្វើការ input output ណា o output i input បាទអញ្ចឹងយើងអាច input output ឬក៏យើងសរសេរថា hello C programming language okay C programming language statement C programming language ដូច្នេះខ្ញុំសូមធ្វើការបញ្ជូលអស់លោកអ្នកទាំងអស់គ្នាបានជ្រាបថា C យើងមិនអាចធ្វើការ C out បាទទេដើម្បីធ្វើការបោះតម្លៃចេញក្រៅគឺយើងត្រូវសរសេរនៅ keyword print ចំណែកឯភាសា C++ គឺយើងត្រូវសរសេរ C out ដើម្បីបោះនៅតម្លៃចេញមកក្រៅ ភាសា C គឺទាមទារនៅ លក្ខណៈ របស់វាគឺថា print បាទ print s បាទ print នៃភាគរយនៃ variable ណាមួយ ចំណែកឯ C គឺវាស្គាល់នៅប្រភេទរបស់វា បាទ អញ្ចឹងវានឹង print នៅតម្លៃជាអក្សរ បាទ ទីឯ keyword and line សម្រាប់ចុះបន្ទាត់បាទយើងសម្រាប់ចុះបន្ទាត់ ឧទាហរណ៍ យើងដាក់ឈ្មោះថា hello everybody hello everybody បាទយើង execute compile and run okay hello C programming language អរគុណជួបគ្នាសាជាថ្មីនៅវគ្គក្រោយ